សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃពុធទី 12 ខែមេសាឆ្នាំ 2017នេះ ខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជា Khmer ភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកចឹងពូជីននឹងជួនដើមរឿងព័ត៌មានសំខាន់ៗនៅព្រឹកនេះ លោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកធីលីសុនធ្វើដំណើរទៅកាន់រដ្ឋធានីមូស្គូដោយគ្មានការដាក់ទណ្ឌកម្មនៅក្នុងដៃសហរដ្ឋអាមេរិកច្រានចោលការអះអាងរបស់រុស្ស៊ីដែលបានបដិសេធថារដ្ឋាភិបាលស៊ីរីមិនបានប្រើប្រាស់អាវុធគីមីលោកអតីតប្រធានាធិបតីសហរដ្ឋអាមេរិកបារ៉ាក់អូបាម៉ានិងលោកស្រីអធិការបតីអាល្លឺម៉ង់មេកែលថ្លែងនៅឯវិធីបុណ្យប្រូតេស្តង់នៅខែក្រោយ នៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរីកាអំពីរដ្ឋាភិបាលចេញរបាយការណ៍ថ្មីចោទរដ្ឋាភិបាលបរទេសថាមានចេតនាផ្លាស់ប្តូររបបនៅកម្ពុជានិងសេចក្តីរីកាអំពីលោកហ៊ុនសែនជំរុញឲ្យយុវជនកម្ពុជារៀនពីសៀវភៅស៊ីជីងពីងអភិបាលកិច្ចប្រទេសចិនលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរីកាទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកចឹងពូជីនសូមអញ្ជើញលោកពូជីនបាទអរគុណ លោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិករិចធីលសុនបានអញ្ជើញទៅដល់រដ្ឋធានីមូស្គូកាលពីថ្ងៃអង្គារដោយគ្មានអ្វីនៅក្នុងដៃជាងរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោននិងរដ្ឋាភិបាលក្រុងឡុងបានសង្ឃឹមថាលោកនឹងមាននៅក្នុងការស្វះស្វែងរបស់លោកដើម្បីជំរុញឲ្យរដ្ឋាភិបាលរុស្ស៊ីបោះបង់ចោលប្រធានាធិបតីបាសាអាល់អាសាដនៃប្រទេសស៊ីរីក៏ប៉ុន្តែលោកមានអសន្នវិធ ដល់ខ្លាំងមួយនៅក្នុងដៃបន្ទាប់ពីមានរបាយការណ៍ដែលបានដកស្រង់ពួកមន្ត្រីជាន់ខ្ពស់សហរដ្ឋអាមេរិកមកចុះផ្សាយថារុស្ស៊ីបានដឹងជាមុនពីការវាយប្រហារដែលបានសម្លាប់មនុស្សរាប់សិបនាក់រួមទាំងស្ត្រីនិងកូនក្មេងផងសន្និសីទកម្ពុជា7កាលពីថ្ងៃអង្គារនៅក្នុងទីក្រុងលុចកានៃប្រទេសអ៊ីតាលីខកខានមិនបានព្រមព្រៀងគ្នាលើការដាក់ទណ្ឌកម្មថ្មីប្រឆាំងនឹងប្រទេសរុស្ស៊ីនិងយោធាសេរី ដោយចេចអាហេតផលថាការសើបអង្កេតជាមុននឹងត្រូវបញ្ជាក់ថាតើក្រុមណាក្នុងប្រទេសស៊ីរីបានប្រើប្រាស់អាវុធគីមីប្រឆាំងនឹងជនស៊ីវិលនៅក្នុងប្រទេសនោះកាលពីសប្តាហ៍មុនលោករដ្ឋមន្ត្រីការបរទេសអាមេរិកខាងធីលីសុនបានប្រាប់ពួកនយោបាយព័រមៀននៅពេលដែលលោកប្រុងព្រៀងចាក់ចេញទៅកាន់រដ្ឋធានីមូស្គូដែលនៅទីនោះលោកត្រូវប្រគល់អសន្នវាតចុងក្រោយថាយើងមិនអាចឲ្យមានការវាយប្រហារបែបនេះកើតមានឡើងបានទេ យើងចង់បន្ធូរបន្ថយការឈឺចាប់របស់ប្រជាពលរដ្ឋស៊ីរីរុស្ស៊ីអាចជាផ្នែកមួយនៃពេលអនាគតហើយនឹងដើរតួនាទីដ៏សំខាន់មួយឬរុស្ស៊ីអាចថែរក្សាសម្ព័ន្ធភាពរបស់ខ្លួនជាមួយក្រុមនោះដែលយើងជឿជាក់ថានឹងមិនផ្ដល់ផលប្រយោជន៍រយៈពេលយូរដល់រុស្ស៊ីនោះទេ កាលពីថ្ងៃអង្គារសហរដ្ឋអាមេរិកបានច្រានចោលនឹងការអះអាងរបស់រុស្ស៊ីថាអូស្មាន់គីមីសេរីនដែលបានសម្លាប់មនុស្សរាប់សិបនាក់នៅក្នុងប្រទេសស៊ីរីកាលពីសប្តាហ៍មុនមកពីការវាយប្រហារតាមអាកាសទៅលើឃ្លាំងផ្ទុកអាវុធដែលកាន់កាប់ដោយពួកឧទាមជិះជាងការវាយប្រហារដោយចេតនាដោយពួកអ្នកប្រយុទ្ធស៊ីរីទៅលើជនស៊ីវិលពួកមន្ត្រីសន្តិសុខជាតិនៅសេតាវីមាន បានចាប់ប្រកាន់រដ្ឋាភិបាលប្រធានាធិបតីស៊ីរីបាសាអាល់អាសាដែលជាសម្ព័ន្ធមិត្តរបស់រដ្ឋាភិបាលក្រុងមូស្គូពីការធ្វើយុទ្ធនាការដ៏ច្បាស់ក៏ឡែតដើម្បីឲ្យពិបាកយល់ពីលក្ខណៈនៃការវាយប្រហារនោះពួកគេបាននិយាយថាការវាយប្រហារអាវុធគីមីនៅថ្ងៃទី 4 ខែមេសាបានទម្លាក់នៅចំពាក់កណ្ដាលផ្លូវដោយដែលបានបង្ហាញពីការចេញផ្សាយនៅលើផ្លូវមិនមែនចេញមកពីអាគារនោះទេ ពួកមន្ត្រីដែលនិយាយក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះបាននិយាយថាសេរីមិនបានប្រវត្តមិនបានប្រមូលអាវុធគីមីអស់ទេថ្វីបើមានកិច្ចព្រមព្រៀងឆ្នាំ 2013 ដើម្បីរុះរើឃ្លាំងអាវុធគីមីនោះក៏ដោយមន្ត្រីម្នាក់របស់សេតាវីមានបាននិយាយថាយើងដឹងថារបបសេរីមានអូស្មាន់សេរីនយើងមានទំនុកចិត្តថាពួកអ៊ូទៀមដែលវាយប្រហាររដ្ឋាភិបាលអាសាដមិនមានអូស្មាន់បែបនេះទេ មន្ត្រីរូបនោះបានហៅផុសតាងនោះថាជាឱកាសមួយសម្រាប់រុស្ស៊ីបញ្ចប់យុទ្ធនាការផ្ដាល់ព័ត៌មានមិនច្បាស់លាស់ក៏ប៉ុន្តែក្រោយមកលោកសនស្ប៉ៃសឺអ្នកនាំពាក្យសេតាវីមានបាននិយាយថា
ដោយសារតែរដ្ឋាភិបាលសេរីនៅក្នុងការវាយប្រហារនោះទេ អតីតប្រធានាធិបតីសហរដ្ឋអាមេរិកលោកបារ៉ាក់អូបាម៉ានឹងចូលរួមជាមួយលោកស្រីអធិការបតីអង្កេឡាម៉ាកែលនៃប្រទេសអាល្លឺម៉ង់នៅខែក្រោយដើម្បីថ្លែងនៅឯសន្និសីទមួយដែលឧទ្ទិសពីខួបលើកទី 506ឆ្នាំនៃគ្រិស្តសាសនានិកាយប្រូតេស្តង់នេះតាមការបញ្ជាក់របស់ពួកអ្នករៀបចំចាត់ចែងការពីថ្ងៃអង្គារលោកអូបាម៉ានិងលោកស្រីម៉ាកែលនឹងថ្លែងស្តីពីការតាក់ទិននៅក្នុងលទ្ធិប្រជាធិបតេយ្យការទទួលខុសត្រូវក្នុងមូលដ្ឋា
Sampadai Sasna, African Tabong, Lok Tabo, Mak Goba. Sunset no Bantai Tulang Room, Knit Dai Anka, Kirchin Tak, Chris Sasna, Nikai Protestant, Rabahan Lamong, Nung Muniti Obama, Nung Tulang, Nakang Mok, Clown Tweer Provotesa, Brandensburg, Natikong Belang, the Natino, Lok Adat Patini Tabaday Obama, Bantur Sandirakata, Kia Patini Tabaday, Nakhnam people on the bay. Luxray Christina Osdo, Patin Anka Kirchen Tak, Bani Yeta, Luk Patini Tabaday Obama, Nung Luxray Attica Bade Maker, Bani Yeta, Kautu, Robapu on Lok, Jinet New York by, Kotika, some dying nation new Sasna Christai, Kani and Klajika, Chap around the put for cotton by Snappy away, the Luk Tampini Jay Prab Jing, Knontana Jinet Kan Christasna, Nung the Mon Europe. Look, Patinia Tabaday Saharan and break Donald Trump, Banpaka, Capitan on Kita, Patekore can king, compung swine rock panya, Jimmy Kamiti, Apivot, a wood nuclear air of Bakloon. Had look Patinia Tabaday, Ban some Ibatician, top Rotabiba, Krong Chungyang. Look, Patinia Tabaday Donald Trump, the Bantu at Hadibai Tamp upon Twitter, Bani Yeta. Person by Chen some right chui, Kani, Nang Ochana. Person by Chen at Chui Day, Jim Dasai Panyani, the community. Look, Patinia Tabaday, Mantman Borajai, Tatajam Natka away, Daisaha Rodam Rick, Prahal Nantu Nute. Look, Patinia Tabaday Donald Trump, Banmin Pasata. Look, Ban Prap Patinia Tabaday Chen, Xi Jinping, now I son a second pool capi Sabadamon, Ruin made the Nonton Peter. Kate Prom Pin Pinichakam, Robot Rotabi back from Pekan, Jimmy Rotabi back from Washington, Nankan Tibasa Lang some Rapchen, Person by Pookie, Dostrai Panha, Kore Kanchino. ຈັນຊີສໍາພັນນະມິດດອສໍາຄັນຂອງເກົາຄືໄດ້ກົມປຶກສາຕໍາແໜງຕໍານອງອັນຕະຣະຊາດປໍລະນີທາລັດຖະພິບານກົງເປກັງຊີສໍາພັນນະມິດດອສໍາຄັນບໍາພັດຂອງເກົາຄືທີ່ໄດ້ຄູປິນິດຈະກຳດໍທົ່ວບໍາພັດໃຫ້ນຶງຊີປະພົບມະຫົມະຫາອາວຸດທຳອະປົນດອສໍາຄັນບໍາພັດຂອງເກົາຄືກໍປັນຕາຍຈັນບານທຸນທັບການຕະຄລັງຫຼັງຕຶນນັງການສາດລະບອງອາວຸດນິວຄລີເອມາດອງໃຫ້ມາດອງຕິດຂອງເກົາຄືຄັງຈຶງ ដែលជាការរំលោភការដាក់ទណ្ឌកម្មរបស់អង្គការសហប្រជាជាតិហើយបានសាកល្បងអាវុធនុយក្លេអ៊ែរ5ដងពួកអ្នកវិភាគជឿជាក់ថាកូរ៉េខាងជើងកំពុងប្រឹងប្រៀបសាកល្បងអាវុធនុយក្លេអ៊ែរលើកទី6រដ្ឋាភិបាលកម្ពុជាបានធ្វើការចោទប្រកាន់រដ្ឋាភិបាលបរទេសនិងអង្គការអន្តរជាតិមួយចំនួនអំពីបេសកកម្មរបស់ពួកគេនៅក្នុងប្រទេសកម្ពុជាថាមានគោលបំណងចង់ឲ្យមានភាពរង្គោះរង្គើនិងការផ្លាស់ប្តូររបបដែលមិនគោរពតាមឆន្ទៈប្រជាជនភាគច្
ញដូចតទៅរាជរដ្ឋាភិបាលកម្ពុជាចោទប្រកាន់រាជរដ្ឋាភិបាលបរទេសនិងអង្គការអន្តរជាតិមួយចំនួនអំពីបេសកកម្មរបស់ពួកគេនៅក្នុងកម្ពុជាថាមានគោលបំណងចង់ឲ្យមានភាពរង្គោះរង្គើនឹងការផ្លាស់ប្តូររបបដែលមិនគោរពទៅតាមឆន្ទៈប្រជាជនភាគច្រើនការចោទប្រកាន់នេះត្រូវបានបង្ហាញនៅក្នុងឯកសារមួយក្រោមចំណងជើងថាប្រាប់ពីការពិតដែលចុះផ្សាយដោយក្រសួងការបរទេសនៅព្រឹកថ្ងៃអង្គារនេះឯកសារជាលាយលក្ខណ៍អក្សរដែលមាន17ទំព័រហើយបានសរសេរជាភាសាខ្មែរនិងភាសាអង់គ្លេសផងនោះជាច្រើនឆ្នាំមកហើយប្រទេសកម្ពុជាគឺជាប្រធានបទនៃការធ្វើយុទ្ធនាការបំភ្លៃព័ត៌មានដឹកនាំដោយរដ្ឋាភិបាលនិងអង្គការបរទេសមួយចំនួនដែលបានមូលបង្កាច់អំពីតថភាពនិងព្រឹត្តិការណ៍ប្រវត្តិសាស្ត្រក្នុងគោលបំណងបង្ហាញរូបភាពអវិជ្ជមានអំពីកម្ពុជានិងដាក់កំហុសមកលើរាជរដ្ឋាភិបាល
ឯកសារនោះបកស្រាយសម្រងសម្ដីអតីតសមាជិកសភាអាមេរិកលោករ៉នផូលដោយសង្ខេបថាសហរដ្ឋអាមេរិកបានផ្ដល់មូលនិធិគាំទ្រដល់សកម្មភាពក្រៅប្រទេសក្នុងគោលបំណងដើម្បីផ្លាស់ប្ដូររបបដែលរដ្ឋាភិបាលអាមេរិកមិនពេញចិត្តក្រៅពីសម្ដៅទៅលើសហរដ្ឋអាមេរិកតាមរយៈឯកសារនោះដែររាជរដ្ឋាភិបាលកម្ពុជាក៏បានវាយប្រហារទៅលើអង្គការសិទ្ធិមនុស្សអន្តរជាតិអង្គការសង្គមស៊ីវិលនិងសារព័ត៌មានមួយចំនួនលោកដេវីតជូសាអ្នកនាំពាក្យស្ថានទូតសហរដ្ឋអាមេរិកប្រចាំប្រទេសកម្ពុជាបញ្ជាក់ពីគោលជំហររបស់សហរដ្ឋអាមេរិកដែលជាប្រទេសមហាអំណាចមួយក្នុងសកលលោកហើយដែលផ្ដល់ជំនួយដើម្បីពង្រឹងលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅកម្ពុជាលោកថាអាមេរិកគាំទ្រគោលការណ៍លទ្ធិប្រជាធិបតេយ្យជាទូទៅដោយមិនប្រកាន់ថាជាគណបកនយោបាយណាមួយទេលោកឆ្លើយតបតាមសារអេឡិចត្រូនិកមក VOA ថាយើងមានមោទនភាពចំពោះភាពជាដៃគូដ៏យូរអង្វែងជាមួយនឹងប្រជាជននិងរាជរដ្ឋាភិបាលកម្ពុជាក្នុងការបង្កើនលទ្ធភាពក្នុងការផ្តល់នូវសេវាសុខភាពការអភិវឌ្ឍជីវភាពប្រជាជនតាមជនបទការគាំទ្រសិទ្ធិមនុស្សការការពារបរិស្ថាននិងភាពជោគជ័យទៅលើគោលដៅសំខាន់ៗដែលប្រជាជនយកចិត្តទុកដាក់អំពីវាលោកបន្តទៀតថាសហរដ្ឋអាមេរិករំពឹងថានឹងបន្តកិច្ចពិភាក្សាជាដៃគូដ៏ល្អជាមួយរាជរដ្ឋាភិបាលកម្ពុជាដើម្បីពង្រឹងចំណងមិត្តភាពឯកសារដែលមានចំណងជើងថាប្រាប់ពីការពិតនេះលោកយកតលហីកជាច្រើនមកបកស្រាយបំភ្លឺអំពីគោលជំហររបស់រាជរដ្ឋាភិបាលកម្ពុជាប្រឆាំងទៅលើសេចក្តីរាយការណ៍ឯកសារស្រាវជ្រាវព្រឹត្តិការណ៍នានានិងការថ្លែងជាលាយលក្ខណ៍អក្សរឬដោយផ្ទាល់មាត់របស់អង្គការសិទ្ធិមនុស្សអង្គការសង្គមស៊ីវិលរាជរដ្ឋាភិបាលបរទេសនិងស្ថាប័នព័ត៌មានក្នុងស្រុកនិងអន្តរជាតិមួយចំនួនថាស្ថាប័នទាំងនោះធ្វើការបកស្រាយដោយមិនឆ្លុះបញ្ចាំងពីភាពពិតនៃស្ថានភាពសង្គមនៅកម្ពុជានោះទេអ្នកស្រីធីតាខឺប្រធានប្រតិបត្តិនៃអង្គការសិលកាដែលជាអង្គការសង្គមស៊ីវិលនៅក្នុងប្រទេសកម្ពុជាបង្ហាញការសោកស្ដាយចំពោះសេចក្តីប្រកាសព័ត៌មានដែលភ្ជាប់នឹងឯកសារប្រាប់ពីការពិតដែលចេញផ្សាយដោយក្រសួងការបរទេសលោកស្រីបញ្ជាក់ពីគោលជំហរនិងនានាការអង្គការសង្គមស៊ីវិលថាការងារអង្គការសង្គមស៊ីវិលទាំងនេះផ្ដោតទៅលើតែការបំពេញបន្ថែមទៅលើចំណុចខ្វះខាតក្នុងបញ្ហាសង្គមនៅក្នុងកម្ពុជាខ្ញុំយល់ឃើញថាជាការសោកស្ដាយណាស់ដែលក្រសួងការបរទេសតំណាងឲ្យប្រទេសកម្ពុជាទាំងមូលអត់យល់អំពីការងាររបស់អង្គការសង្គមស៊ីវិលការងាររបស់អង្គការសង្គមស៊ីវិលគឺយើងធ្វើការងារដើម្បីពង្រឹងនៅកន្លែងដែលខ្វះខាតចំពោះស្ថានភាពនៅក្នុងស្រុកណាកន្លែងណាដែលនៅខ្វះខាតហើយអត់មានបានព្រមនឹងធ្វើអញ្ចឹងទៅបើយើងទាំងអស់គ្នាដើរនិយាយអួតសក្តារដ្ឋាភិបាលល្អប្រទេសកម្ពុជាល្អវាជាឋានសួគ៌វាមិនមែនជាការពិតគ្មានណាគេជឿផងអ្នកស្រីប្រាប់ VOA បន្តទៀតថាការព្យាយាមរកដំណោះស្រាយនៃបញ្ហានានាក្នុងសង្គមទើបអាចលុបបំបាត់ភាពអវិជ្ជមានទាំងឡាយរបស់កម្ពុជាដើម្បីឲ្យគេយល់ពីស្រុកខ្មែរប៉ុន្តែមិនមែនថាយើងទៅប្រកាច់ប្រខូចអីទេបញ្ហាជារឿងធម្មតាប៉ុន្តែបញ្ហាកើតទៅជាមិនធម្មតានៅពេលដែលយើងនិយាយហើយខាងរដ្ឋាភិបាលមិនព្រមដោះស្រាយអានោះបានទៅជាមិនធម្មតាអញ្ចឹងទៅការយកកັບកិរិយារបៀបហ្នឹងដូចជាមិនសូវជាគួយប្រទេសជាតិប្រមាណទេវាធ្វើឲ្យទៅជាការងារហ្នឹងទៅជាមិនធម្មតាទៅវិញការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅកម្ពុជានឹងប្រព្រឹត្តទៅរយៈពេលប្រមាណ7ខែខាងមុខហើយការបោះឆ្នោតថ្នាក់ជាតិនឹងប្រព្រឹត្តទៅនៅឆ្នាំក្រោយឆ្នាំ2018ប្រមាណ2សប្តាហ៍កន្លងមកការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាដែលហៅកាត់ថា OHCHR បានចេញសេចក្តីវិភាគអំពីវិសោធនកម្មច្បាប់ស្តីអំពីគណៈបកនយោបាយសេចក្តីវិភាគនេះបង្ហាញថាសុចរិតភាពនៃការបោះឆ្នោតនានានៅក្នុងលទ្ធិប្រជាធិបតេយ្យសេរីពហុបកមិនត្រូវបានធានាទេប្រសិនបើគណៈបកនយោបាយមិនអាចអនុវត្តលើសេរីភាពនៃការបញ្ចេញមតិនិងសិទ្ធិក្នុងការស្វែងរកនិងទទួលព័ត៌មានដែលមិនមានភាពលំអៀងលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកកាន់អំណាចមិនអាចបញ្ជាក់ពីគោលបំណងនៃការចេញផ្សាយឯកសារដែលមានចំណងជើងថាប្រាប់ពីការពិតនោះទេលោកបញ្ជាក់ថាកន្លងមកការវិភាគនិងការបកស្រាយមួយចំនួនអំពីបញ្ហាលទ្ធិប្រជាធិបតេយ្យបញ្ហាសិទ្ធិមនុស្សនិងសិទ្ធិទទួលបានព័ត៌មាននៅកម្ពុជាមិនឆ្លុះបញ្ចាំងពីតថភាពពិតរបស់សង្គមខ្មែរនោះទេតែមានទំនោរទៅតាមនិន្នាការនយោបាយរបស់បរទេសអស់លោកមួយចំនួនហ្នឹងលោកមិនវាយតម្លៃទៅតាមការជាក់ស្ដែងនៃសភាពការរបស់ប្រទេសជាតិទេច្រើនវាយទៅផ្អែកទៅលើនិន្នាការនយោបាយឬមួយក៏សតិអារម្មណ៍ប្រឆាំងនឹងរាជរដ្ឋាភិបាលបច្ចុប្បន្នដោយបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាអញ្ចឹងយើងមើលទៅបើមើលឈរមើលពីក្រៅប្រទេសកម្ពុជាមកខាងក្នុងប្រទេសកម្ពុជាហ្នឹងមិនដឹងជាសាហាវប៉ុណ្ណាទេវាលើសខ្មែរក្រហមទៀតក៏ប៉ុន្តែយើងឃើញហើយថាការពិតវាមិនដូចគាត់និយាយទេលោកឈៀងវណ្ណរិទ្ធ
សាស្ត្រាចារ្យជំនាញទំនាក់ទំនងអន្តរជាតិបានឲ្យដឹងថាក្រោយការបោះឆ្នោតឆ្នាំ2013និងក្រោយពេលហេតុការណ៍មួយចំនួនបានកើតឡើងនៅប្រចាំប្រទេសដែលកើតឡើងពីការលូកដៃពីប្រទេសផ្សេងៗនោះរដ្ឋាភិបាលកម្ពុជាតែងតែភ័យខ្លាចអំពីស្ថានភាពនានាដែលអាចកើតឡើងរដ្ឋាភិបាលកម្ពុជាមានលក្ខណៈភ័យខ្លាចច្រើនថា paranoid ទាក់ទងទៅនឹង Arab Spring គឺបដិវត្តន៍ពណ៌នៅប្រចាំប្រទេសចេញពីលីប៊ីមកដល់ឥឡូវបច្ចុប្បន្នស៊ីរីឃើញបបិសោតចឹងហើយគាត់មានការភ័យខ្លាចចំពោះស្ថានភាពនៅកម្ពុជាជាពិសេសក្រោយការបោះឆ្នោតឆ្នាំ2013យើងឃើញថាមានបាតុកម្មមានអីចឹងទៅគាត់មានការភ័យខ្លាចច្រើនដូច្នេះការភ័យខ្លាចច្រើននឹងពេកអាចជំរុញឲ្យមានការសម្រេចចិត្តមួយទាក់ទងទៅនឹងការគ្រប់គ្រងនៅ NGO ក៏ដូចជាគ្រប់គ្រងនៅការលុបដៃចូលពីបរទេសនៅក្នុងនយោបាយនៅស្រុកខ្មែរហ្នឹងចំពោះការលុបដៃចូលជ្រៅពីសហរដ្ឋអាមេរិកជាពិសេសហ្នឹងកន្លងមកកម្ពុជាត្រូវបានគេចាត់ទុកថាជាប្រទេសដែលស្ថិតក្នុងចំណោមប្រទេសដែលមានការគោរពសិទ្ធិមនុស្សសេរីភាពសារព័ត៌មាននិងប្រព័ន្ធយុត្តិធម៌នៅមានភាពទន់ខ្សោយខ្លាំងតាមរយៈសេចក្តីប្រកាសព័ត៌មាននោះដែររាជរដ្ឋាភិបាលបានរិះគន់ខ្លាំងៗទៅលើសារព័ត៌មានមួយចំនួនវិទ្យុអាស៊ីសេរីវិទ្យុ VOA កាសែតភ្នំពេញប៉ុស្តិ៍និងកាសែត Cambodia Daily ថាជាប្រព័ន្ធផ្សព្វផ្សាយដែលមានសេរីភាពខ្លាំងណាស់ក្នុងការរិះគន់ខ្លាំងៗនិងចោទប្រកាន់ដោយគ្មានមូលដ្ឋានទៅលើការដឹកនាំរបស់រាជរដ្ឋាភិបាលលោកហ៊ុនសែនសេចក្តីប្រកាសព័ត៌មាននោះសរសេរថាការបោះពុម្ពផ្សាយកាសែតគឺមានលក្ខណៈសេរីខ្លាំងណាស់រហូតដល់កាសែត Cambodia Daily និងកាសែតភ្នំពេញប៉ុស្តិ៍ដែលជាកាសែតភាសាអង់គ្លេសដ៏ធំនិងបកប្រែជាភាសាខ្មែរបានបោះពុម្ពផ្សាយជាប្រចាំថ្ងៃនូវការរិះគន់ខ្លាំងៗព្រមទាំងមានការចោទប្រកាន់ដោយគ្មានមូលដ្ឋានប្រឆាំងរាជរដ្ឋាភិបាលដោយផ្អែកលើការសង្ស័យសុទ្ធសាធលោកមឿនឈៀនរិទ្ធប្រធានវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាផ្នែកសារព័ត៌មានបានប្រាប់ VOA ថាវិស័យសារព័ត៌មាននៅកម្ពុជាមានភាពរីកចម្រើនបើប្រៀបធៀបទៅនឹងប្រទេសប្រកាន់លទ្ធិសង្គមនិយមបើយើងប្រៀបធៀបនឹងបរិបទនៃប្រទេសខាងជាពិសេសឡាវហើយវៀតណាមជាប្រទេសដែលញ៉ាំកាន់លទ្ធិសង្គមនិយមខ្ញុំគិតថាប្រទេសយើងមានភាពសេរីមែនតែបើសិនជាយើងប្រៀបធៀបទៅនឹងបរិបទនៅក្នុងបណ្ដាប្រទេសអាស៊ានទាំងមូលដូចជាហ្វីលីពីនអីហ្នឹងគឺថាយើងហាក់ដូចជានៅដើរក្រោយប្រទេសហ្វីលីពីនទេបើនិយាយពីសេរីភាពសារព័ត៌មាននេះលោក Stuart White ដែលជានិពន្ធនាយកស្ដីទីរបស់កាសែតភ្នំពេញប៉ុស្តិ៍ជាភាសាអង់គ្លេសបានសរសេរក្នុងសារអេឡិចត្រូនិកថាក្នុងរយៈពេលជាង25ឆ្នាំមកនេះកាសែតភ្នំពេញប៉ុស្តិ៍បានបដិញ្ញាគោរពយ៉ាងខ្ជាប់ខ្ជួននៅគោលការណ៍សារព័ត៌មានទាំងជាភាសាខ្មែរនិងជាភាសាអង់គ្លេសលោកបន្តទៀតថាបេសកកម្មយើងគឺរាយការណ៍ដោយស្មារតីនិងមិនលំអៀងហើយយើងបន្តឲ្យអ្នកកាន់អំណាចទាំងនោះទទួលខុសត្រូវដើម្បីផលប្រយោជន៍នៃដំណាភាពនិងផលប្រយោជន៍សាធារណៈនៅក្នុងអត្ថបទប្រាប់ពីការពុតដដែលនោះបានវាយប្រហារទៅលោកស្រីវ៉ាន់ហេលីតំណាងការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាហៅកាត់ថា OHCHR ដែលបានចេញសេចក្តីថ្លែងការណ៍ដែលលំអៀង VOA ពុំទទួលបានការអត្ថាធិប្បាយពីលោកស្រីវ៉ាន់ហេលីនៅឡើយទេក្នុងឯកសារដែលចេញដោយក្រសួងការបរទេសដដែលនោះរាជរដ្ឋាភិបាលបានការពារការសម្រេចចិត្តរបស់ខ្លួនក្នុងការឃុំខ្លួនអ្នកទោស26រូបដែលត្រូវបានអង្គការសង្គមស៊ីវិលហៅថាអ្នកទោសនយោបាយដោយរដ្ឋាភិបាលថ្លែងថាអ្នកទាំងនោះបានរំលោភច្បាប់ VOA មិនអាចទាក់ទងលោកជុំសុនដរីអ្នកនាំពាក្យក្រសួងការបរទេសដើម្បីសុំការអត្ថាធិប្បាយនៅលើការចេញសេចក្តីប្រកាសព័ត៌មាននោះទេរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំខណ្ឌសុគមនោ VOA ពិធីផ្សព្វផ្សាយសៀវភៅដែលសរសេរពីការដឹកនាំប្រទេសរបស់ចិនកាលពីព្រឹកថ្ងៃអង្គារលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកសរសើរពីការដឹកនាំរបស់ប្រធានាធិបតីចិនបច្ចុប្បន្ននិងបានជំរុញឲ្យពលរដ្ឋកម្ពុជារៀនសូត្រពីចិនឲ្យបានច្រើនការជំរុញនេះត្រូវបានអ្នកជំនាញផ្នែកទំនាក់ទំនងអន្តរជាតិយល់ថាអាចធ្វើឲ្យប៉ះពាល់ដល់ទំនាក់ទំនងរវាងកម្ពុជាជាមួយបណ្ដាប្រទេសផ្សេងទៀតកញ្ញាកាន់វិជ្ជការនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវឲ្យប្រជាពលរដ្ឋជាពិសេសយុវជនអានសៀវភៅស្ដីពីការដឹកនាំរបស់លោកប្រធានាធិបតីស៊ីជីនពីងក្នុងការដឹកនាំប្រទេសចិនដែលជាប្រទេសកុម្មុយនីសរាប់ទសវត្សរ៍ដើម្បីរៀនសូត្រពីចំណុចសំខាន់ៗយកទៅអភិវឌ្ឍសេដ្ឋកិច្ចរបស់សង្គមកម្ពុជានៅព្រឹកថ្ងៃអង្គារនេះលោកហ៊ុនសែនបានសម្ពោធផ្សព្វផ្សាយសៀវភៅមានចំណងជើងថាស៊ីជីនពីងអភិបាលកិច្ចប្រទេសចិនដែលបានប្រែសម្រួលជាភាសាខ្មែរដោយមានការចូលរួមពីមន្ត្រីជាន់ខ្ពស់កម្ពុជានិងចិនជាច្រើនរូបនៅវិមានសន្តិភាពនេះជារឿងដ៏កម្រដែលលោកហ៊ុនសែនចូលរួមក្នុងពិធីផ្សព្វផ្សាយសៀវភៅជាពិសេសសៀវភៅដែលនិយាយពីបរទេស
VOA មិនទាន់បានដឹងពីចំនួនទំព័រនិងអត្តន័យក្នុងសៀវភៅដែលមិនទាន់ត្រូវបានដាក់លក់ជាសាធារណៈនេះនៅឡើយទេលោកចាងជាងកៅសមាជិកបកកុម្មុយនីសចិនដែលបានចូលរួមក្នុងពិធីផ្សព្វផ្សាយសៀវភៅស្ដីពីអភិបាលកិច្ចប្រទេសចិនរបស់ប្រធានាធិបតីប្រទេសចិនស៊ីជីនពីងលើកឡើងថាសៀវភៅនេះបានចងក្រងនៅអត្ថបទសន្ទរកថាជាច្រើនរបស់លោកស៊ីជីនពីងដែលបានឆ្លុះបញ្ចាំងពីទស្សនៈចំនួន3ជាស្នូលលោកបញ្ជាក់ថាទស្សនៈទី1ជាទស្សនៈដែលលើកដំកើងតម្លៃប្រជាជនជាចម្បងការបម្រើប្រជាជនដោយស្មោះអត់ពីដួងចិត្តដែលលោកថាជាកម្មវត្ថុបកកុម្មុយនីសចិនទស្សនៈទី2ឆ្លុះបញ្ចាំងឲ្យឃើញនៃការរៀបចំគោលនយោបាយដោយស្មារភាពគ្នាដោយគុណធម៌សង្គមដើម្បីឲ្យប្រជាជនទាំងអស់មានជីវភាពសមរម្យដូចគ្នាទស្សនៈទី3គឺជាបែបបទអនុវត្តជាក់ស្ដែងតាមរយៈការរៀបចំបង្កើតប្រព័ន្ធអប់រំដែលឥតគិតថ្លៃការបង្កើតប្រព័ន្ធធានាវិស័យសុខាភិបាលជាមូលដ្ឋាននិងធានាដល់ការមើលថែទាំមនុស្សចាស់ជាដើមលោកហ៊ុនសែនបានរៀបរាប់ក្នុងពិធីសម្ពោធផ្សព្វផ្សាយនោះថាសៀវភៅនេះគឺជាផ្នែកមួយបង្ហាញពីអភិបាលកិច្ចនៃប្រទេសចិននិងជាប្រយោជន៍សំខាន់ក្នុងការផ្ដល់ចំណេះដឹងឲ្យកាន់តែស៊ីជម្រៅទៅដល់ប្រជាពលរដ្ឋនៅកម្ពុជាអំពីគំនិតរបស់លោកស៊ីជីនពីងជំវិញអភិបាលកិច្ចរបស់ប្រទេសចិនលោកបន្តថាសៀវភៅនេះក៏បានឆ្លុះបញ្ចាំងពីការប្តេជ្ញាចិត្តរបស់ថ្នាក់ដឹកនាំប្រទេសចិនឆ្ពោះទៅរកការកែតម្រង់ស៊ីជម្រៅមួយពីការខិតខំប្រឹងប្រែងរបស់ប្រធានាធិបតីស៊ីជីនពីងលោកហ៊ុនសែនបានជំរុញឲ្យប្រជាពលរដ្ឋជាពិសេសយុវជនកម្ពុជាអានសៀវភៅនេះដើម្បីរៀនពីចំណុចសំខាន់ៗសម្រាប់ជាគោលដៅក្នុងជីវិតខ្ញុំសូមលើកទឹកចិត្តឯកឧត្តមលោកជំទាវអស់លោកលោកស្រីក្មួយក្មួយយុវជនសិស្សនិស្សិតទាំងអស់សូមយកសៀវភៅស៊ីជីនពីងអភិបាលកិច្ចប្រទេសចិននេះទៅអានហើយខិតខំចម្រាញ់យកទស្សនៈល្អល្អជាធាតុផ្សំក្នុងការពង្រឹងអភិបាលកិច្ចល្អស្របទៅតាមស្ថានភាពនិងបរិការអភិវឌ្ឍសង្គមសេដ្ឋកិច្ចកម្ពុជាការប្រកាសឲ្យប្រជាពលរដ្ឋរៀនសូត្រតាមសៀវភៅស៊ីជីនពីងអភិបាលកិច្ចប្រទេសចិននេះធ្វើឡើងស្របពេលដែលក្រសួងការបរទេសកម្ពុជាចេញផ្សាយឯកសារមួយមានចំណងជើងថាប្រាប់ពីការពិតឯកសារនោះបានសរសេរវាយប្រហារប្រទេសលោកខាងលិចដែលធ្វើការដើម្បីពង្រឹងលទ្ធិប្រជាធិបតេយ្យដូចជាសហរដ្ឋអាមេរិកថាបានធ្វើយុទ្ធនាការបំភ្លៃព័ត៌មានមូលបង្កាច់អំពីតតិភាពនិងព្រឹត្តិការណ៍ប្រវត្តិសាស្ត្រក្នុងគោលបំណងបង្ហាញរូបភាពអវិជ្ជមានអំពីកម្ពុជានិងដាក់កំហុសមកលើរដ្ឋាភិបាលកម្ពុជាលោកឈៀងវណ្ណរិទ្ធប្រធានក្រុមប្រឹក្សាភិបាលនៃវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាយុទ្ធសាស្ត្រប្រាប់ VOA ថាការដែលលោកនាយករដ្ឋមន្ត្រីចូលរួមក្នុងពិធីផ្សព្វផ្សាយនិងជំរុញឲ្យប្រជាពលរដ្ឋរៀនសូត្រពីសៀវភៅដែលសរសេរពាក់ព័ន្ធនឹងការដឹកនាំរបស់ប្រទេសចិនគឺជាការបង្ហាញពីទំនាក់ទំនងពិសេសជាមួយប្រទេសចិនលោកបន្ថែមថាការបង្ហាញនូវទំនាក់ទំនងស្អិតរមួតជ្រុលជាមួយប្រទេសចិនអាចជាការបង្ហាញថាកម្ពុជាមានចិនជាខ្នងបង្អែកនិងមិនបារម្ភពីការដាក់សម្ពាធណាមួយពីប្រទេសអន្តរជាតិដែលលោកថាទង្វើនេះអាចនឹងធ្វើឲ្យប៉ះពាល់ដល់ទំនាក់ទំនងជាមួយបណ្ដាប្រទេសអន្តរជាតិផ្សេងទៀតចង់ផ្ដល់សញ្ញាទៅដល់លោកខាងលិចថាការដឹកដៃចូលពីលោកខាងលិចមកបញ្ហានៅក្នុងស្រុកនៅក្នុងកម្ពុជាប្រហែលជាពុំមានអធិបុលឬក៏ធ្វើឲ្យមានការប្រែប្រួលអ្វីនៅកម្ពុជាទេពីព្រោះកម្ពុជាគឺមានភាគីចិនដែលជាដៃគូយុទ្ធសាស្ត្រដ៏សំខាន់នោះហើយលោកឈៀងវណ្ណរិទ្ធបន្ថែមថាកម្ពុជាអាចរៀនពីចំណុចវិជ្ជមាននៃការដឹកនាំប្រទេសរបស់ចិនបានលុះត្រាតែកម្ពុជាមានឆន្ទៈនយោបាយដែលប្រព័ន្ធគ្រប់គ្រងមានប្រសិទ្ធភាពនិងមានការចូលរួមពីប្រជាពលរដ្ឋកម្ពុជាខ្លួនឯងទោះជាយ៉ាងណាលោកថាកម្ពុជាគួរតែរៀនពីបណ្ដាប្រទេសអភិវឌ្ឍន៍ផ្សេងទៀតជាច្រើនមិនមែនរៀនតែពីប្រទេសចិននោះទេកាលពីខែតុលាឆ្នាំ2016លោកស៊ីជីនពីងបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងនឹងពិធីសារចំនួន31ទាក់ទងនឹងការសាងសង់ផ្លូវមន្ទីរពេទ្យប្រព័ន្ធធារាសាស្ត្រវារីអគ្គិសនីនិងទំនាក់ទំនងពាណិជ្ជកម្មជាដើមក្នុងដំណើរទស្សនកិច្ចនៅប្រទេសកម្ពុជាជាលើកដំបូងក្នុងនាមជាប្រធានាធិបតីសាធារណរដ្ឋប្រជាមានិតចិនក្នុងដំណើរទស្សនកិច្ចរបស់លោកស៊ីជីនពីងនៅពេលនោះប្រទេសចិនបានយល់ព្រមលុបបំណុលដល់កម្ពុជាជំពាក់ក្នុងឆ្នាំ2015ចំនួន90លានដុល្លារអាមេរិកនិងបានជួយដល់វិស័យយោធាកម្ពុជាស្របពេលដែលរដ្ឋាភិបាលកម្ពុជាបានខ្ចីលុយប្រទេសចិនប្រមាណជា60លានដុល្លារបន្ថែមគិតមកដល់ពាក់កណ្ដាលឆ្នាំ2016កម្ពុជាជំពាក់បំណុលចិនជិត4000លានដុល្លារអាមេរិកនេះបើយោងតាមប្រតិបត្តិស្ថិតិបំណុលសាធារណៈដែលចេញផ្សាយដោយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកាលពីខែតុលាឆ្នាំ2016រាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA
អស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកចឹងពូជីននឹងជួនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកពូជីនបាទអរគុណក្រុមរដ្ឋអ៊ីស្លាមបានបាត់បង់ទឹកដីនៅក្នុងប្រទេសអ៊ីរ៉ាក់ហើយឥឡូវនេះបានទួតត្រាទឹកដីតិចជាង 7% នេះតាមការបញ្ជាក់របស់អ្នកនាំពាក្យយោធាអ៊ីរ៉ាក់លោកអាដាមសេណីយ៉ាហ៊ីយ៉ារ៉ាស៊ូលនិយាយថាក្រុមរដ្ឋអ៊ីស្លាមឥឡូវនេះបានទួតត្រាទឹកដីតិចជាង 3/4 ដែលខ្លួនបានកាន់កាប់កាលពីរដូវក្តៅឆ្នាំ2014នៅពេលជាមួយគ្នានោះដែរក្រុមជីហាត់នោះបានទួតត្រាប្រទេសអ៊ីរ៉ាក់ជាង 40%លោករ៉ាស៊ូលបាននិយាយទៀតថានៅថ្ងៃទី31ខែមីនាឆ្នាំនេះពួកគេបានកាន់កាប់ទឹកដីតែ6កណ្ដាលសញ្ញា 8% តែប៉ុណ្ណោះលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានផ្ដល់ការអនុម័តជាផ្លូវការកាលពីថ្ងៃអង្គារឲ្យប្រទេសម៉ុងតេនីសំតូម៉ុនតេនីក្រូចូលក្នុងអង្គការអូតង់ដែលកត់សម្គាល់ពីជំហានជឿនលឿនមួយសម្រាប់ប្រទេសដទៃមួយនៅតំបន់បាល់កង់នេះសេតវិមានបានប្រាប់ឲ្យដឹងថាលោកប្រធានាធិបតីដូណាល់ត្រាំរំពឹងនឹងជួបជាមួយមេដឹកនាំប្រទេសម៉ុងតូនីក្រូនិងអង្គការអូតង់នៅខែក្រោយនៅក្នុងទីក្រុងព្រុចសេដើម្បីស្វាគមន៍សមាជិកទី29របស់អង្គការអូតង់នេះទើបតែមួយសប្តាហ៍មុនលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានឈរនៅខាងមុខវងកម្មករសំណង់ហើយបានធ្វើការសន្យាដែលលោកបានធ្វើរាប់រយដងក្នុងអំឡុងពេលនៃយុទ្ធនាការឃោសនាបោះឆ្នោតប្រធានាធិបតីលោកប្រធានាធិបតីត្រាំបានប្រាប់សន្និសីទសហជីពក្នុងរដ្ឋធានីវ៉ាស៊ីនតោនថាខ្ញុំមិនចង់ធ្វើជាប្រធានាធិបតីរបស់ពិភពលោកទេខ្ញុំជាប្រធានាធិបតីរបស់សហរដ្ឋអាមេរិកហើយចាប់តាំងពីពេលនេះតទៅអ្វីៗគិតតែពីប្រទេសអាមេរិកមុនក៏ប៉ុន្តែចាប់តាំងពីសប្តាហ៍មុនមកគោលនយោបាយអាមេរិកបានប្រែប្រួលទូនីតិរបស់រុស្ស៊ីនៅក្នុងប្រទេសអង់គ្លេសថានបានចោទជាបញ្ហាម្ដងទៀតការប្រឆាំងអង់គ្លេសនៅពេលដែលប្រធានប៉ូលីសខេត្តអ៊ូរូហ្គានបានប្រាប់បណ្ដាញផ្សាយព័ត៌មានអង់គ្លេសថានថារបាយការណ៍ស៊ើបការណ៍សម្ងាត់បង្ហាញថាពួកឧត្តមសេនីយ៍យោធារុស្ស៊ីកំពុងបំពេញទស្សនកិច្ចខេត្តនោះដើម្បីផ្ដល់អាវុធនិងការវឹកហាត់ដល់ពួកជនសកម្មប្រយុទ្ធតាលីបានមេដឹកនាំចៅសមុទ្រដ៏ខូខើម្នាក់របស់ប្រទេសសូម៉ាលីកំពុងបាត់ខ្លួនបន្ទាប់ពីការប៉ុនប៉ងកាលពីថ្ងៃសៅរ៍សប្តាហ៍មុនដើម្បីប្លន់កប៉ាល់ដឹកទំនិញមួយគ្រឿងនេះតាមប្រភពមន្ត្រីនាវាចរនិងពួកអ្នកភូមិកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែប៉ុណ្ណេះក៏ប៉ុន្តែលោកអ្នកអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នករួមចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25m ត្រូវនឹងកម្រិត 11